បាឡូណានិងកញ្ញាប្រិមនេស្ដាប់ជាទីមេត្រីអ្នកខ្លំមើលលើកឡើងថារដ្ឋាភិបាលឯកបៈហាក់ប្រួយបារម្ភអំពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងភាពអ ማ ះនៅក្នុងលើឆាកអន្តរជាតិទើបបានជាបន្តរដ្ឋបិទព័រមាននៃយុក្រិតកម្មជួយដំមនុស្សនៅកម្ពុជាទន្ទឹមគ្នានេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងថ្មីៗនេះបានរិះគន់សមត្ថភាពមន្ត្រីអញ្ញាធមូលដ្ឋានមួយចំនួនដោយសារតែមន្ត្រីទាំងនោះ គំតនស្វែងយល់ច្បាស់លាស់អំពីតម្រង់នៃការជួញដុំនោះទើបមិនទទួលស្គាល់ឧក្រិដ្ឋកម្មប្រភេទនេះបាទលោកជីវិតារីកាព័រមេនីអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាលើកឡើងថាកម្ពុជាតំណងកិច្ចមិនផុតពីការជាប់ឈ្មោះក្នុងបញ្ជីខ្មៅនៃប្រទេសលៀងលួយក៏ខ្វាក់ឡើយលើសពីនេះកម្ពុជាក៏អាចរងការ ris គុណកាន់តែខ្លាំងបន្ថែមទៀតថាជាសម្បុកនៃកន្លែងឧក្រិដ្ឋជនជួញដូរមនុស្ស ស្របពេលមន្ត <produ> ្រីក្នុងក្រមឈួយអុកញ៉ាក្រក្រដែលស្និទ្ធនឹងរដ្ឋាភិបាលលោកហ៊ុនសែនរងការចោទប្រកាន់ថាជាប់ពាក់ព័ន្ធនឹងអ ுக ្រិតកម្មនេះហើយដែលគ្មានស្ថាប័នមានសមត្ថកិច្ចណាមួយបើកការស៊ើបអង្កេតពេញលេញនោះឡើយប្រធានក្រមខលមឺលកម្ពុជានៅប្រទេសន័រវេសលោកម៉ៃណាតលើកឡើងថាប្រសិនបើអ ுக ្រិតកម្មជួញដូរមនុស្សនៅកម្ពុជាពិតជាមានជាប់ពាក់ព័ន្ធនឹងអ្នកមានអំណាចក្នុងជួររដ្ឋាភិបាល នោះកម្ពុជានឹងមិនអាចដោះស្រាយបញ្ហាជួយដូនមនុស្សនេះបានទេក្រៅពីនេះលោកម៉ែនណាតយល់ថាការសម្ដែងក្តីបារម្ភរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងជុំវិញបញ្ហានេះជាបន្តបន្ទាប់មកគឺលោកសខេងបានត្រឹមតែបង្ហាញក្តីបារម្ភប៉ុណ្ណោះដោយសារតែលោកគ្មានអធិបតេយ្យក្នុងការចាត់វិធានការលើកពួកក្រុមឈ្លួយអាជីវកម្មជួយដូនមនុស្ស ហើយស៊ុមបីតាលោកហ៊ុនម៉ាណែតហ្នឹងក៏វាមានពាក់ព័ន្ធជាមួយនឹងពួកចិនពួកចិននោះហ្នឹងវិហោដល់បានជំរុញឲ្យមានទីប្រឹក្សាចិនហ្នឹងនៅក្នុងរដ្ឋាភិបាលកម្ពុជានៅក្នុងក្រសួងការពាជាតិហើយសិតតពួកខិតនៅក្នុងបញ្ជីចាប់ខ្លួនថៃវ៉ាល់ចិនឬរបស់ហ្នឹងអង់ទីប៉ូលអីយ៉ាងគ្រួសាររបស់លោកនាយករដ្ឋមន្ត្រីយកមនុស្សអស់ហ្នឹងយកมาដាក់បាយបាយខ្លួនហើយពួកហ្នឹងវារស់ស៊ីលៀងលុយរស់ស៊ីបែបម៉ាក់ជាអញ្ចឹងតើ ពួកបាក់ក្នុងការຈັດកាហើយពួកហ្នឹងវារើសស៊ីធ្វើខ្ជឹសធ្វើភ្លៀងហ្នឹងដោយសារអ្នកមានអំណាចក្នុងក្រុមក្រុមក្នុងហ្នឹងលោកម៉ែនណាតបន្តចោទទៀតថាការព្យេសយាមបិទបាំងព័ត៌មានរឿងជួយដោះមនុស្សពីសំណាក់មន្ត្រីធ្នាក់ក្រមជាតិរហូតដល់ធ្នាក់ជាតិជាបន្តបន្ទាប់មកនេះគឺដោយសារតែពួកគេខ្លាចរដ្ឋាភិបាលលោកហ៊ុនសែនរងភៀបអាម៉ាស់កាន់តែខ្លាំងនឹងខ្លាចបាត់បង់នៅមុខដំណែងទូនីតិរបស់ពួកគេទូជាយ៉ាងណា លោកល िक्त កចិត្តដល់ពលរដ្ឋអោយព្យាយាមបន្តស្វែងយល់ដឹងអំពីឧក្រិតកម្មជួយដូរមនុស្សនេះតាមរយៈប្រព័ន្ធផ្សព្វផ្សាយឯកសារការលើកឡើងនេះធ្វើឡើងបន្ទាប់ពីឧក្រិតកម្មជួយដូរមនុស្សបងខាំងមនុស្សនៅកម្ពុជានៅតែបន្តកើតមានច្រើនហើយសមត្ថកិច្ចអះអាងថាបានទទួលពាក្យបណ្តឹងពីជនបរទេសអោយជួយសង្គ្រោះពួកគេចេញពីកន្លែងការងារខុសច្បាប់ជាបន្តបន្ទាប់ទៀតផង រដ្ឋបាលខេត្តប្រសេននុឲ្យដឹងកាលពីថ្ងៃទី2ធ្នូថាចាប់តាំងពីថ្ងៃទី30ខែវិច្ឆិកាដល់ថ្ងៃទី2ខែធ្នូសមាជិកបានចោះឆៃឆេរអាគាក្រុមហ៊ុនមួយកន្លែងស្ថិតនៅភូមិ1សង្កាត់លេខ3ក្រុងប្រសេននុខេត្តប្រសេននុតាមរយៈពាក្យបណ្តឹងប្របជនចិត្តចិនចំនួន5នាក់កាលពីថ្ងៃទី29ខែវិច្ឆិកាប្រភពដ odal បញ្ជាក់ថាសមាជិករកឃើញមានជនបរទេសចំនួនជាង200នាក់ ហតតែជួនរងគ្រោះពុំត្រូវបានគេធ្វើតិរណកម្មក្នុងអាគារនោះឡើយស្នងការខេត្តប្រស័យអនុលោកជួននរិនប្រតិទ្យាអសីស្រីនៅថ្ងៃទី4ធ្នូថាក្នុងការចោះស្រាវជ្រាវនេះសមត្ថកិច្ចបានខ ੜ ឃួនជួនសង្ស័យចំនួន6នាក់ហើយបច្ចុប្បន្នពួកគេត្រូវបានឃុំខ្លួនបណ្ដោះអាសន្នក្នុងស្នងការរដ្ឋាភិបាលខេត្តប្រស័យអនុលោកជួននរិនបញ្ជាក់ថាជួនជាតិចិនចំនួន5នាក់ដែលដាក់ពាក្យបណ្ដឹងសមត្ថកិច្ច គឺពួកគ um, េពិតជាត្រូវបានថៅកែបំបត្តិសិទ្ធិសេរីភាពបង្ខំឲ្យធ្វើការដោយមិនអនុញ្ញាតឲ្យពួកគេចេញចូលបរិវេណអាគារនៃកន្លែងការងារបានសេរីឡើយលោកឲ្យដឹងទៀតថាកន្លែងការងារក្នុងអាគារក្រុមហ៊ុនស្ថិតនៅភូមិ1ក៏មានលបាយអនឡាញខុសច្បាប់ដែរ បាទ portfolio ទីតាំងនេះគឺពួកគាត់លួចលាក់បង្កប់ក្នុងលបែងខុសច្បាប់ចឹងទេការដាក់ຫາมันបានដាក់ຫາចេញទៅខាងក្រៅនៅតាមក្នុងប៉ារ៉ាបេនហើយនៅពេលដែលយើងទទួលប៉ុនមានបានយើងធ្វើការស្រាវជ្រាវរហូតដល់យើងចូលទៅគ្រប់តង់ទីតាំងហ្នឹងតែម្ដងបាទគាត់ប្រើប្រាស់ជាប្រព័ន្ធកុំព្យូទ័រហើយពេលនេះខាងជំនាញយើងកំពុងតែបញ្ជូនមកសិក្សាថាទៅប្រព័ន្ធទុំកុំតែហ្នឹងគឺជាប្រភេទស្អីខ្លះហើយគាត់ដាក់ទីតាំងនេះគឺជា ដែលទីតាំងអាມັນមានស្បាត់អញ្ញាដូច្នេះយើងត្រូវធ្វើការងារមកតាមក្នុងខតខ្លួនអ្នកតទូខុសទៅចំនួន6នាក់បាទនៅក្នុងហ្នឹងក៏ឡងទៅស្នងការនគរបាលខេត្តនៅតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តប្រសេនុពូស័តកម្ពូតបន្ទាយមានជ័យនិងនៅរាជធានីភ្នំពេញជាដើមនារយៈពេលចុងក្រោយនេះ ពួកគេតែងតែអះអាងថាបានຈັດកម្លាំងចុះស្រាវជ្រាវតាមបណ្ដឹងជន់រងគ្រោះដែលអះអាងថាត្រូវបានតកែបងខាំងខុសច្បាប់នឹងធ្វើទរនកម្មជាដើមប៉ុន្តែសម្បត្តិកិច្ចអះអាងថាជន់បរទេសដែលដាក់ពាក្យប្ដឹងសម្បត្តិកិច្ចឲ្យជួយសង្គ្រោះពួកគេនោះគឺពុំត្រូវបានគេបងខាំងឬរងនៅអំពើជួយដូនមនុស្សឡើយទោះជាយ៉ាងណាឧបនាយករដ្ឋមន្ត្រីនិងជាដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកស.ខេងថ្មីៗនេះបានរិះគន់ថា មន្ត្រីអាជ្ញាធរនៅតាមបណ្ដាខេត្តមួយចំនួនគឺសមត្ថភាពពួកគេនៅមានកម្រិតដោយសារតែក្រមមន្ត្រីទាំងនោះមិនទាន់ស្វែងយល់ដឹងអំពីបົດលម្អើនៃទំប្រងជួយដូរមនុស្សនេះនៅឡើយទេលោកសខេងក៏បានបញ្ជាឲ្យអាជ្ញាធរខេត្តពោធិ៍សាត់បង្កើនការបង្រ្កាបក្រមឧកត្តិជួនជួយដូរមនុស្សដែលរត់មុខពីខេត្តកំពង់សោមមកបោះទីតាំងនៅក្នុងខេត្តពោធិ៍សាត់អ្នកវិភាគនយោបាយលោកកឹមសុកលើកឡើងថា រឿងរ៉ាវនៃអ ுக ្រិតកម្មជួយដូរមនុស្សនៅកម្ពុជាគឺជារឿងកាន់តែស្មុគស្មាញដែលបានប៉ះពាល់ដល់ប្រជាជីវិតខ្មែរនិងសង្គមកម្ពុជាទាំងមូលដោយសារបញ្ហាជួយដូរមនុស្សនេះហាក់កើតមានឡើងកាន់តែផុសផុល ទម្រងដែលស្មុកស្មានដោះស្រ ாய் មិនចេញសូម្បីតែលោកសខេងក៏មិនហ៊ានប៉ះដែរនោះនៅត្រង់ថាសមាជិកត្រូវផ្ដោតយ៉ាងប្រុងប្រយ័ត្នបំផុតថាតើទម្រងនៃការចុញដូរមនុស្សប្រភេទណានៅប្លុកណាអ្នកណាជាអ្នកនៅពីក្រៅខ្នងរឿងនេះសមាជិកថ្នាក់ក្រោមទូចតាចមិនហ៊ានប្រើសមត្ថភាពចាត់ការទេជាមួយគ្នានេះដែរ និយោទទួលបន្ទុកកិច្ចការទូតទៅនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាឧក្រិតកម្មជួយដោះមនុស្សនៅតែជារឿងគួរឲ្យព្រួយបារម្ភព្រោះការជួយដោះមនុស្សនេះពេលបច្ចុប្បន្នគឺក្រុមឧក្រិតជនមានមជ្ឈបាយកាន់តែទំនើបជាពិសេសករណីឆោបោកតាមប្រព័ន្ធអ៊ីនធឺណិតលោកស្នើដល់រដ្ឋាភិបាលកម្ពុជាឲ្យពង្រឹងសមត្ថភាពរបស់មន្ត្រីសមត្ថកិច្ចជំនាញបន្ថែមទៀត ប្រមទាំងបង្កើនកិច្ចសហប្រតិបត្តិការជាមួយអង្គការដៃគូជំនាញនឹងប្រទេសក្នុងតំបន់ដើម្បីបន្តបង្រ្កាបអំពើជួញដូរមនុស្សដែលកំពុងកើតមាននៅកម្ពុជាត្រូវបំបត្តិដែលអំពើពុករលួយកម្ពស់កើតមានទាំងនៅក្នុងមន្ត្រីអនុវត្តច្បាប់ទាំងការអនុវត្តផ្សព្វផ្សាយទៀតទៅលើបញ្ហានៅទោះបីជាអ្នកដែលជាប់ពាក់ព័ន្ធការជួញដូរមនុស្សនឹងមានតំណ្រត្រស័កមានយុសស័កយ៉ាងណាក៏ដោយថាតែអនុវត្តទៅតាមផ្លូវច្បាប់ អ្នកវិនិយោគទាំង lain ក៏ត្រូវតែមានការកំណត់ដែលជាពិសេសគឺគេសាកប្រតិបត្តិការនឹងគឺកំដាត់អ្នកវិនិយោគណាដែលមានឈ្មោះអាក្រក់ឬក៏មានឈ្មោះនៅក្នុង Blacklist របស់អន្តរជាតិដែលពាក់ព័ន្ធនឹងការជួញដូរមនុស្សហ្នឹងមិនគួរអនុញ្ញាតឲ្យចូលនៅកម្ពុជាយើងទេរបាយការណ៍ស្ដីពីការជួញដូរមនុស្សឆ្នាំ2022របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកចេញផ្សាយកាលពីខែកក្កដាកន្លងទៅបានទម្លាក់ចំណាត់ការឋានៈកម្ពុជាមកកម្រិតទី3 ដើម្បីណេថាស្ថានភាពនៃអង្គជួយដូរមនុស្សនៅកម្ពុជាកាន់តែមានលក្ខណៈអាក្រក់បំផុតនិងពុំធ្លាប់មានចាប់តាំងពីឆ្នាំ2015មកសហរដ្ឋអាមេរិករកឃើញថាកម្ពុជាដើរថយក្រោយក្នុងការលូកបំបត្តិការជួយដូរមនុស្សនេះដោយសារបញ្ហាអង្គពុករលួយជាប្រព័ន្ធដែលបានរៀបរៀងដល់ការអនុវត្តច្បាប់លើក្រមឧក្រិដ្ឋជនដែលប្រព្រឹត្តនៅអង្គជួយដូរមនុស្សខ្ញុំជីវិតាអាស៊ីសេរី បាននានកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីពីខិតពូសាទអੈណោះវិញអញ្ញាធោស្រុកក្រគចុះរៀបរៀងមិនអោយសហគមន៍ប្រិឈើរៀបចំទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនៅក្នុងវត្តរតនរងស័យហៅវត្តក្រឡាញ់ឃុំក្បាលត្រាច់ស្រុកក្រគក្រុមផលថាមិនបានសមច្បាប់អនុញ្ញាតសហគមន៍និងមន្ត្រីសិទ្ធិមនុស្សខកចាត់ចំពោះការដែរអញ្ញាធោឬអើងនឹងបំបិតសិទ្ធិសេរីភាពរបស់ពូរ៉ាត់ ដែលត្រូវបានធានាដោយច្បាប់ជាតិនិងអន្តរជាតិសាកគុំព្រៃឈើប្រមាណ70នាក់ដែលក្រុមជ úp ជុំគ្នារៀបចំប្ររព្ធទវិសិទ្ធិមនុស្ស10ធ្នូដើម្បីផ្សព្វផ្សាយគូបលើកទី74នៃទវិសិទ្ធិមនុស្សអន្តរជាតិ10ធ្នូក្រំប្រធានបတ်សក្តីថ្លៃថ្លាសិទ្ធិស្រីភាពនិងយុត្តិធម៌សម្រាប់ទាំងអស់គ្នានៅវត្តរតនរងស័យហៅវត្តករឡាំងស្ថិតនៅក្នុងខុំកបាត្រាចស្រុកក្រកោកខេត្តពូសាននៅថ្ងៃទី4ខែធ្នូ ត្រូវបានអាញាធោជៀង10នាក់ចុះទៅទប់ស្កាត់មិនអោយពួកគេរៀបចំពិធីនេះព្រ្លៀមៗទោះយ៉ាងណាអ្នករៀបចំកម្មវិធីបានសម្រាប់បដូរទៅជួបជុំគ្នានៅផ្ទះរបរតំណាងសហគមន៍ជំនួយវិញដែលមានអ្នកចូលរួមប្រមាណ30នាក់ដោយសារតែពួកគេបារម្ភពីការប្រឈមមុខជាមួយអាញាធោគណៈពរ័ននៅក្នុងភូមិមួយរោងនការកំរាមកំហែងពីសំណាក់ប្រជាការពីភូមិមុនទៅរៀបចំកម្មវិធី ដំណាងសហគមន៍ក្បាត្រាចលោកគូចវែងប្រវិសុសីស្រីនៅថ្ងៃទី4ខែធ្នូថាសហគមន៍លោកមិនបានរៀបចំកម្មវិធីជួបជុំប្ររូបទិវាសិទ្ធិមនុស្ស10ធ្នូដោយរលូននោះទេដោយសារតែអញ្ញាធិការស្រុកណង្គំបានចុះមរិយារាំងហើយបញ្ជាឲ្យរុះរើរូងផ្ទះបដានឹងបិទទ្វាររបងវត្តហាមប្រាមការជួបជុំរបស់ប្រជាពលរដ្ឋក្រុមមហាផលថាមិនបានសុំច្បាប់អនុញ្ញាតពីថ្នាក់ស្រុកជាមុន លោកគੁੱជវែងអះអាងថាមុនពេលរៀបចំការប្រជុំកម្ពុជាសាកគមបានដាក់លិខិតជូនដំណឹងភ្ជាប់ដល់របៀបវារៈព្រមទាំងអញ្ជើញអាជ្ញាធរមូលដ្ឋានតាមច្បាប់កំណត់រួចហើយក៏ប៉ុន្តែមេឃុំខបាទត្រាចច្រានចោលលិខិតនោះដោយរុញឲ្យទៅសុំច្បាប់អនុញ្ញាតពីថ្នាក់ស្រុក លោក ਕੁ ជវិនហើយដឹងទៀតថាកន្លងមកសកម្មភាពរៀបរៀងបែបនេះបានកើតឡើងចំពោះសហគមន៍របស់លោកម្ដងរួចមកហើយទូបីបុរដ្ឋជួនដំណឹងទៅដល់អភិបាលស្រុកក៏ដែរស្របពេលអញ្ញាធិអាយរៀបចំជួបជុំគ្នាបានដំណាងសហគមន៍នេះជុលថាការហាមខ្វាត់ទាំងនោះគឺជារឿងមិនត្រឹមត្រូវតាមច្បាប់ ហើយបង្ហាញពីការរើអើងនិងមិនចង់ឲ្យពុរដ្ឋយល់ដឹងអំពីសទ្ធិរបស់ពួកគេដែលមានចែកនៅក្នុងរដ្ឋធម្មនុញ្ញសំមពតខាងនេះថាពិបាលស្ួនណាទីកាណាឲ្យស្គាល់អំពីមាទីមួយមួយច្បាប់មួយមួយដែលរិលថាពិបាលបានចែងមកហើយយើងខ្ញុំតកអស់គ្នាអនុវត្តប៉ុន្តែដល់ពេលយើងខ្ញុំអនុវត្តតាមបាត់ ក៏តាមលេខកពូលបបបេកកម្មធិការនឹងគេដែលពួកជនអឺរ៉ុបគេតែចូលតាមហើយចូលបានអញ្ញាធរហាមឃាត់នឹងគឺថាមានបទទេបទវិជំនឿហើយនិយាយទីឆ្លាក់ចុះនៅសេរីភាពរបស់មនុស្សហើយក៏ធ្វើឲ្យប៉ះពាល់មុខមាត់ដល់សង្គមរដ្ឋបាលដែរ វិຊុអេសីស្រីមនអាចតេកតុងមេខុំកបាត្រាចអ្នកស្រីដឹបសមឿននិងអភិបាលស្រុកក្រគគោលោកលីវសេងហ៊ីមដើម្បីបកស្រាយជុំវេរឿងនេះបានឡើយទេនៅថ្ងៃទី4ខែធ្នូដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលជុំវេរឿងនេះអ្នកខ្លុំមើលការរំលោភសិទ្ធិមនុស្សនៃអង្គការលីកាដូប្រចាំខេត្តពូស័នលោកចឹកចត្រាដែលចុះខ្លុំមើលរឿងនេះសោកស្ដាយដែលអាញាធិការស្រុកក្រគគោ ដាក់កំពុងចោះហាមគាត់ការរៀបចំប្ររព្ធទវិសិទ្ធិមនុស្សអន្តរជាតិរបស់ពជាសហគមន៍នៅតាមមូលដ្ឋានលោកមើលឃើញថាទង្វើរបស់អញ្ញាធរគឺជាការបំបិតសិទ្ធិសេរីភាពរបស់បូរ៉ាត់ដែលទីនីដោយច្បាប់ជាតិនិងអន្តរជាតិឲ្យផ្ទុយទៅវិញលោកថាវិធីសាស្ត្រនៃការរបស់អញ្ញាធរទៅវិញទេដែលរំលោភច្បាប់ក្នុងសិទ្ធិជាមូលដ្ឋានរបស់បូរ៉ាត់ ព្រះរាជាណាចក្រកម្ពុជាបတ်បង់លើសិទ្ធិសេរីភាពរបស់ពលរដ្ឋកលតីស្កម្មវិធីជួបជុំក្នុងថ្ងៃគ្រប់កម្មវិធីសិទ្ធិមនុស្សជាតੂទៅតទូទៀងពិភពលោកតទូស្គាល់សំបីថារដ្ឋាភិបាលមានទឹករដ្ឋធម្មនុញ្ញឯកសារសញ្ញាកតិកាសញ្ញាសន្ធិសញ្ញាផ្សេងៗយឺតទូស្គាល់អស់ហើយដែលជាពលគាត់នឹងប្រៅទៅលើថាប័ត្របញ្ជាមិនអនុញ្ញាតឲ្យធ្វើនេះហើយគឺជាចំណុចមួយដែលយើងយល់ថាពលគាត់បានរំលោភលើសិទ្ធិពលរដ្ឋចឹងទូធ្វើនៅអំឡុងពេលនេះ សេចក្តីថ្លែងការណ៍ជាសកលស្តីពីសិទ្ធិមនុស្សមេរា27ចែងថាមនុស្សគ្រប់រូបមានសិទ្ធិទទួលបានដោយសេរីក្នុងជីវភាពបព៌របស់ខ្លួនដដែលមេរា35នៃរដ្ឋធម្មនុញ្ញកម្ពុជាវិញកំណត់ថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិទទួលបានយ៉ាងសកម្មនៅក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមសកម្មនិងបព៌ហើយសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋត្រូវទទួលការពិនិត្យនិងដោះស្រាយដោយអង្គការរដ្ឋ តើទៅវិញអង្គការផ្នែកសិទ្ធិមនុស្សយល់ឃើញថាការស្នើសុំរបស់ប្រជាពលរដ្ឋកន្លងមកកម្រឃើញអាជ្ញាធរដោះស្រោចណាក្រៅតែពីដាក់កម្លាំងចេញបង្ក្រាបឬទប់ស្កាត់ការជួបជុំការប្រមូលផ្តុំសំដាយមតិដែលធានាដោយច្បាប់កម្ពុជារបស់ប្រទេស ការពិថ្ងៃទី12ខែវិច្ឆិកាសេចក្តីថ្លែងការណ៍របស់សេតាវីមានប្រធានាធិបតីអាមេរិកឲ្យដឹងថាក្នុងចំណោមទ្វេភាគីនៅពេលមកចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40និង41ដែលកម្ពុជារៀបចំធ្វើជាម្ចាស់ផ្ទះប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បានជំរុញទៅលើនយោបាយរំトライហ៊ុនសែនឲ្យបើកលំហសិទ្ធិបុរដ្ឋសង្គមស៊ីវិលនិងសិទ្ធិនយោបាយឡើងវិញនៅមុនការបោះឆ្នោតជាតិឆ្នាំ2023កមុននេះ ស្រដៀងគ្នានេះដែរអគ្គលេខាធិការអង្គការសហជីពក៏បានអំពាវនាវទៅរដ្ឋាភិបាលលោកហ៊ុនសានឲ្យបើកលំហសេរីភាពឲ្យបានច្បាស់ជាមុនដែរបាឡូណានីងកញ្ញាប្រិមមនៈស្ដាប់ជាទីមេត្រីដំណើរគ្នានឹងស្ដាប់ការផ្សាយរបស់វិទ្យុស៊ីស្រីនៅតាមបណ្ដាញសង្គម Facebook និង YouTube លោកណានីងកញ្ញាក៏អាចស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុស៊ីស្រីតាមរលកធារកាខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដោយតតនីពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស SW 9.39មេហឺតស្មើនឹងកម្ពស់32ម៉ែត្រនិងប៉ុស SW 11.85មេហឺតស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈប៉ុស SW 9.39មេហឺតស្មើនឹងកម្ពស់32ម៉ែត្រ របស់ Poh SW 11 KB 88 MHz ស្មើនឹងកម្ពស់ 25m និងប៉ុស SW 15 KB 15 MHz ស្មើនឹងកម្ពស់ 20m បាទសូមអរគុណបាឡូណានីងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡា អភិវនីដល់សិស្សកម្រិតមัธยมអសិក្សាដែលចូលរួមប្រឡងសញ្ញាបត្រទុតិយភូមិដែលចាប់ដំណើក្នុងថ្ងៃទី5ខែធ្នូនេះឲ្យត្រៀមខ្លួនសម្រាប់ការប្រឡងក្នុងនោះរៀបចំតាមពីការថែទាំសុខភាពដល់ការរំលឹកមេរៀននិងការគោរពតាមគោលការណ៍វិន័យរបស់กระทรวงអប់រំជាដើមរដ្ឋមន្ត្រីกระทรวงអប់រំយុវជននិងកីឡាលោកហុងជុនអរ៉ុនថ្លែងក្នុងវីដេអូខ្លីមួយផ្សព្វផ្សាយកាលពីថ្ងៃទី4ខែធ្នូថា ការត្រៀមខ្លួនគឺជាផ្នែកសំខាន់មួយនៅក្នុងការប្រឡងហើយលោកសង្ឃឹមថាបពេជ្ជជននឹងទទួលបានជោគជ័យនៅក្នុងការប្រឡងនេះខ្ញុំសូមអពើពានសូមឲ្យពេជ្ជជនទាំងអស់គោរពយ៉ាងម៉ឺងម៉ាត់នៅប័ត្របញ្ញត្តិនិងកម្រិតវិន័យដែលបានដាក់ចេញដោយក្រសួងអប់រំយុវជននិងកីឡាសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនេះខ្ញុំសូមឲ្យខ្មួយៗទទួលទានអាហារទទួលទានទឹក និងសម្រាប់ឲ្យបានគ្រប់គ្រាន់ជាពិសេសទទួលទានដំណេកឲ្យបានគ្រប់គ្រាន់ដើម្បីមានសុខភាពល្អសម្រាប់ចូលរួមនៃការប្រឡងហើយសូមឲ្យគ្នាគ្នាចេះកាត់បន្ថយនូវភាពតានតឹងហើយត្រៀមដាក់គណៈប្រឡងឲ្យបានត្រឹមត្រូវឲ្យបានគ្រប់គ្រាន់ជាពិសេសឲ្យមើលរំលឹកនិរានឡើងវិញ គ <mí> ោលការណ៍ចម្បងចំនួន4សម្រាប់ការប្រឡងបាក់ឌុបរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី5ដល់ថ្ងៃទី6ខែធ្នូនេះគឺគោលការណ៍ច្បាប់យុទ្ធធម៌ដំឡាភិបនិងលទ្ធផលតัวយកបានសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំកាលពីថ្ងៃទី21ខែកញ្ញាឲ្យដឹងថាមានបេក្ខជនសរុបចំនួនជាង1,28000នាក់បានចុះឈ្មោះប្រឡងក្នុងនោះមានស្រីចំនួន77000នាក់ ជាមួយគ្នានេះกระทรวงអប់រំបានកំណត់យកថ្ងៃទី27ខែធ្នូនេះពេលរសៀលសម្រាប់ប្រកាសលទ្ធផលប្រឡងនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលនៅថ្ងៃទី28ខែធ្នូសម្រាប់បណ្ដាខេត្តផ្សេងៗទៀតនៅទូទាំងប្រទេសกระทรวงអប់រំបញ្ជាក់ទៀតថាក្នុងករណីរកឃើញថាបេក្ខជនបានប្រព្រឹត្តផ្ទុយពីគោលការណ៍វិន័យនៅពេលប្រឡងជាពិសេសការលាក់ទុកជាប់នឹងខ្លួននៅឧបករណ៍អេឡិចត្រូនិចគ្រប់ប្រភេទ ចូលក្នុងមណ្ឌលឬបន្ទុកប្រឡងជាដើមបាយកជននឹងត្រូវកំណត់ឲ្យធ្លាក់ជាស្វ័យប្រវត្តិប្រភពដដានបញ្ជាក់ទីថាกระทรวงអប់រំសាស្ត្រកាលស្ដីលមុតជាមួយกระทรวงពពប៉ុនរួមមានกระทรวงមហាផ្ទៃกระทรวงសុខាភិបាលកងរាជអាវុធហត្ថលើផ្ទៃប្រទេសអង្គភាពប្រចាំអង្គើពុករលួយសាកប៉ុនសាកភាពយុវជនកម្ពុជានិងអកិសនីកម្ពុជាកាលពីឆ្នាំ2021កន្លងតើ មានបេតិកជនប្រឡងជាប់បាក់ឌុបប្រមាណជាង70000នាក់ក្នុងចំណោមបេតិកជនប្រឡងសរុបចំនួនជាង114000នាក់ក្នុងនោះអ្នកជាប់និទ្ទេស A មានចំនួនជាង1700នាក់បាឡូណនកញ្ញាប្រៃមនៈស្ដាប់ជាទីមេត្រីព័ត៌មានតក្កតងទៅនឹងវិស័យអប់រំនេះដែរជំនាញភាគខ្លួនខ្មែរមួយគ្រូសាអប់រំកូនរហូតទៅទូទាំងពានរវានឋានៈសិពូកែនៅឯប្រទេសថៃ មន្ត្រីសង្គមសិវិលកោតសរសើរនឹងអូបអ៉ោសាទោចំពោះការតស៊ូអប់រំកូនរហូតដល់ទទួលបានពានរង្វាន់ជាសិស្សពូកែនៅប្រទេសគេដែលជាមោទនភាពមួយសម្រាប់កូមាខ្មែរបាទលោកនាងនឹងបានស្ដាប់សេចក្តីថ្លែងការណ៍ពិស្ដានជុំវេរនេះនាពេលបន្តិចទៀតនេះបាទសូមអរគុណ បាឡូណានឹងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីយើងងាមមកស្ដាប់ព័ត៌មានតកតងទៅនឹងការធ្វើសិក្ដីព្រៀងច្បាប់ស្ដីពីការការពារទុនធានធម៌ជាតិថ្មីដែលរងនការរិគុណវិញម្ដងបាជាសហគមន៍ការពារព្រៃឈើស្នាសមអយរដ្ឋភិបាលទម្លាក់សិក្ដីព្រៀងច្បាប់ស្ដីពីការការពារទុនធានធម៌ជាតិថ្មីដើម្បីធានាដល់សិទ្ធិរបស់ពាណិជ្ជបរតមូលដ្ឋាននៅក្នុងការចូលរួមការពារទុនធានធម៌ជាតិ មន្ត្រីអង្គការសង្គមស៊ីវិលយល់ឃើញថាសេចក្តីព្រាងច្បាប់ថ្មីនេះរឹតបន្តឹងដល់ស្ថានបានឯកជននៅក្នុងការចូលរួមតាមដាននិងទប់ស្កាត់ការកាប់បំផ្លាញធនធានព្រៃឈើរបស់ទីក្រុង Washington លោកសនច័ន្ទរដ្ឋាភិបាលការបរទេសប្រជាសហគមន៍នៃមន្ត្រីអង្គការសង្គមស៊ីវិលស្នើសុំរដ្ឋាភិបាលតម្លាក់ចោលសេចក្តីព្រាងច្បាប់ថ្មីស្ដីពីការការពារធនធានធម្មជាតិដោយសារច្បាប់ថ្មីនេះរឹតបន្តឹងដល់ការចូលរួមការពារធនធានធម្មជាតិ ពីភិគីពាក់ព័ន្ធនានាហ ਾਇ បង្កមានវិនិស្សកម្មសាប្រៃសមាជិកសហគមន៍ការពារព្រៃឡង់ខេត្តកំពង់ធំលោកហ៊ុនសុភាពព្រាបរំនៅពេលដែលសក្តិព្រៃច្បាប់ថ្មីនេះបានចាយក្រសួងប្រតិកម្មសិទ្ធិអំណាចហូដាក់រំលីងតំបន់អភិរក្សព្រៃឈើណាមួយបានដោយមានចាំបាច់ពិគ្រោះជាមួយប្រពំមូលដ្ឋានលោកមន្តថាតាមសក្តិព្រៃច្បាប់ដែលតម្រូវជាសហគមន៍ត្រូវសុំការអនុញ្ញាតពី ಮಂತ್ರಿ ប្រតិธานមុនចលបាលព្រៃគៀបទៅនឹងច្បាប់រដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់ជាតិ តរៈថាបាទទាំងមូលគឺនឹងធ្វើចាប់ដាក់ឲ្យប្រើប្រាស់ខ្ញុំឲ្យប្រកបទឹកចលពីគោលរដ្ឋឬក៏អកុមមូលដ្ឋានដែលនៃរួមចំណែកនៅក្នុងកសាននៅអត្ថិវត្ថុទាំងមូលដែរដោយយើងកថាវិជ្ជទាំងមុំមានស្ថិតនៅលើការគ្រប់គ្រងរបស់រដ្ឋទាំងមួយទេមានស័ក្តិនៅលើការអត្ថិវត្ថុដោយមានជំនះភាពរដ្ឋទាំងមួយទេគឺយើងត្រូវការប្រណនភាពគ្រប់វិស័យដើម្បីចូលរួមអត្ថិវត្ថុទាំងអស់គ្នា សក្រេប្រីងច្បាប់ស្តីពីការកាពីធនធានធម្មជាតិថ្មីមានទបៃចម្ពុះនឹង71មេត្រាច្បាប់ថ្មីនេះបានអនុញ្ញាតឲ្យគណៈកម្មាធិការមានអំណាចនៅក្នុងការរំលីរបរិប្រណាមួយបានប្រការនេះធ្វើឲ្យវិជាសាគមប្រយោជន៍បរំជាខ្លាំងចំពោះការបាត់បង់ព្រៃដបនបរិប្រៈដែលអ្នកនៅត្រូវបានសម្បត្តិអាយុជនប្រាប្រាស់នៃព្រៃតនេះសក្រេប្រីងច្បាប់ការពីធនធានធម្មជាតិថ្មីនេះមិនបានរំលឹកពីការពីក្រយយបលដើម្បីកកកុព្ភផលវិជាប្រយោជន៍បរំលឋានជាធំដោយច្បាប់ការពីធនធានធម្មជាតិឆ្នាំ2008 ដែលកំពុងតែប្រាស្រ័យស្របថ្ងៃនេះទេសេចក្តីព្រៀងច្បាប់ថ្មីនេះក៏បង្កមានវិវាទសកម្មសាប្រ័យផងដែរដោយសារកលលមកសកម្មជំនបរដ្ឋឋានលោកលោកថាការអនុញ្ញាតមានកីឡាបោកបាញ់សាប្រ័យគឺធ្វើឡើងដើម្បីផ្គប់ចិត្តអ្នកមានអំណាចដែលជួយចិញ្ចឹមប្រម៉ាញ់សាប្រ័យតែប៉ុណ្ណោះវិទ្យុអេស៊ីសរ៉ៃនៅមិនទាន់អាចធានាណែនាំពីគណៈជំនបរដ្ឋឋានលោកនៃភេត្រាអ្នកណែនាំពីរដ្ឋសភារលោកឡើងពីលង់ដើម្បីបកស្រាយពីបញ្ហានេះបានណាល័យទេនៅថ្ងៃទី4ខែធ្នូដោយទូរស័ព្ទហៅចូលទឹកឃ្មុំអ្នក លោកត្រៃច័ន្ទគពូប្របសម្សបខ្សែនៃសមាគមម្ដាយយុវជនកម្ពុជាលោកម៉ាចត្រាយល់ឃើញថារដ្ឋាភិបាលគួចម្រុយមន្ត្រីថ្នាក់ក្រមជាតិអនុវត្តច្បាប់ការពារទុនធានធំជាតិដែលមានស្រាប់ឲ្យមានប្រសិទ្ធភាពជាជាបង្ការច្បាប់ថ្មីដែលមានលក្ខណៈរំមិនតឹងសាធារណជននិងសង្គមស៊ីវិលចូលរួមការពារទុនធានធំជាតិលោកបន្តតាមថាកលមោកអង្គការសង្គមស៊ីវិលតាមចលនានឹងធ្វើរបាយការណ៍ពីការកបបំផ្លាញប្រតិធើដោយមានចាំបាច់សុំការអនុញ្ញាតពីមន្ត្រីក្រសួងបរដ្ឋធាននោះទេជាមួយគ្នានេះលោកម៉ាចត្រា គុំអ្នកចង់ Subscribe ព្រਿੰងច្បាប់ថ្មីនេះដើម្បីការពៀប្រិឈើនឹងសាប្រៃដោយករណីលោកបានជួយសង្គ្រោះភ្នំតាម៉ៃកឡូម៉ូ ខ្ញុំគុំដំណពោទៅសំដេចនាយកផ្ទាល់ព្រោះអីមិនឯទៅច្បាប់អីមួយចំនួនព្រោះត្រូវឆ្លងកាត់គាត់ដែរມັນអាចចេញបានអញ្ចឹងខ្ញុំដំណពោថាបើអាចទេมันចាំបាច់ទៅធ្វើវិសោធនកម្មច្បាប់អីម្ដងទៀតទេព្រោះច្បាប់ចាស់ហ្នឹងវាគ្រប់គ្រាន់សំដីការពារប្រជាជនហ្នឹងហើយហើយបើសិនបង្កើតច្បាប់ផ្សេងទៀតដើម្បីຫານ៥ពលរដ្ឋឬកុសលសាធារណជនមិនឲ្យចូលរួមការពារអាហ្នឹងវាមិនមែនខាតទេនៅក្នុងការពារការពារធនធានសង្គមនេះទេសេចក្តីព្រៀងច្បាប់ស្តីពីការពារការពារធនធានសង្គម រដ្ឋមេត្រាហោ3ចែកថាការសិក្សាស្រាវជ្រាវពីធម្មជំននិមជាសាការធ្វើទេចរដោយគ្មានការអនុញ្ញាតពីក្រសួងបរដ្ឋឋានត្រូវបានចាត់ត uties របស់ល្មើសធ្នាក់ទី1ហើយត្រូវទទួលការព្រមានពីមេត្រីមានសមាជិកការចែកបែបនេះត្រូវបានជាសាគមនំត្រាងអង្គការសង្គមសិវិលចាត់ទុកថាជាការកម្រិតកំហိတ်ដល់សាធារណជននិងអង្គការសង្គមសិវិលមិនអស់ជួរងល្បាបប្រិយឈើស្របពេលមេត្រីបរដ្ឋអាណិញ្ញាតធំមានសមាជិកតែងសម្រួលឲ្យក្រុមនៅកັບឈើចូលការប្រិយឈើរកខច្បាប់ក្នុងរបងអភ សកម្មជុំប្រធាននមត្រាងការសង្គមសិវិលលោកលាងថាបលមឺធុនធានធម្មជាតិនៅតែបន្តការមានទូតទាំងប្រទេសមិនមែនមកជាប្របខ្សោទេប៉ុន្តែមកពីអង្គរប្រលួយជាប្រព័ន្ធតាមពីថ្នាក់លើដល់ថ្នាក់ក្រោមក្នុងជួររដ្ឋបាលទៅវិញទៅទេដែលធ្វើកម្ពុជាប្រជាជាតិក្នុងការការពារធុនធានធម្មជាតិខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរីការពីរដ្ឋធានីវ៉ាស៊ីនតោន បានលោកលានកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីព័ត៌មានតកតងទៅនឹងការផ្ដោចំណួយសាច់ប្រាក់របស់រដ្ឋាភិបាលវិញម្ដងបាទក្រុមអ្នកតាមដានស្ថានការណ៍នយោបាយនិងអង្គការសង្គមស៊ីវិលយល់ឃើញថាវិធីសាស្ត្រការគាំពារសង្គមពិសេសដែលរដ្ឋាភិបាលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនទើបតែដាក់ចេញកាលពីពេលថ្មីថ្មីនេះអាចជានយោបាយតេទៀងទឹកចិត្តបុរាណសម្រាប់ការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខនេះ បាទប្រធាន Washington លោកយ៉ងច័ន្ទដារារាយការណ៍ព័ត៌មានវិបញ្ហាអតិផរណានិងគ្រោះទឹកចំនុនដែលប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនោះគឺជាបញ្ហាដែលកើតមានឡើងជាប្រចាំក៏ប៉ុន្តែនៅពេលចិត្តបោះឆ្នោតលោកនាយរដ្ឋមន្ត្រីហ៊ុនសែនស្រាប់តែងាកមកចាប់អារម្មណ៍រឿងនេះរហូតដាក់ចេញនៅក្នុងគណៈកម្មាធិការឧបធម្មសាច់ប្រកបពិសេសអ្នកតាមដានស្ថានភាពនយោបាយលោកវ៉ាន់ចាន់លូតថ្លែងថានៅចំពោះមុខមុខនេះ រដ្ឋភិបាលត្រូវដោះស្រាយរឿងទីផ្សារនិងដំឡែកកសិផលព្រមទាំងបង្កាត់ការងារឲ្យបានច្រើនសម្រាប់ប្រជាពលរដ្ឋលោកយល់ថាការដាក់ចេញនូវកម្មវិធីផ្ដាល់ជំនួយសាច់ប្រាក់នៅក្នុងពេលបញ្ហាចម្បងมันទាន់ត្រូវបានដោះស្រាយបែបនេះគឺជានយោបាយតេទៀងទឹកចិត្តជាក់ច្បាស់ច្បាស់ទៅវិញទេ។ក្នុងរយៈពេល3ឆ្នាំឬ4ឆ្នាំនោះគឺនយោបាយហាក់ដូចជាមិនសូវអើពើប៉ុន្មានទេលុះពេលដែលចិត្តដល់ការឃោសនាបោះឆ្នោតយើងឃើញ ចាប់ផ្ដើមមាននៅការផ្ដល់នេះការឧបត្ថម្ភនេះការជួយនេះការជួយនោះដែលវាអាចជួយនៅក្នុងការដោះស្រាយនៅរយៈពេលដ៏ខ្លីសម្រាប់ប្រជាបរតខ្មែរនោះប៉ុន្តែដ៏តទៅទទួលបានការគាំទ្រហើយស្ថានភាពហ្នឹងវាវិលមកដោយសភាពងងឹតតើដែរវាអត់មានអីប្រែប្រួលសម្រាប់ស្ថានភាពនៃការរស់នៅរបស់ប្រជាបរតខ្មែរហ្នឹងឲ្យវាសារនោះទេប្រតិកម្មនេះកើតមានឡើងក្រោយពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសដាក់ចេញនៅគណៈវិធិផ្ដាល់សាច់ប្រាក់ជូនដល់ប្រជាបរត បានងាយរងគ្រោះពេលមានសម្ពាធអតិផរណាព្រមទាំងងាយរងហានិភ័យពីផលប៉ះពាល់ធនធាននៃគ្រោះទឹកជំនន់យោងតាមសារលិខិតរបស់លោកហ៊ុនសែនកាលពីថ្ងៃទី3ខែធ្នូគ្រួសារងាយរងហានិភ័យពីសម្ពាធអតិផរណាទទួលបានជំនួយទៅតាមតំបន់ហើយបូកបញ្ថាំជាមួយសមាជិកគ្រួសារមេញម្នាក់នៅក្នុងនោះគ្រួសារនៅភ្នំពេញទទួលបានជំនួយជិត100,000រៀលបូកបញ្ថាំនឹងសមាជិកគ្រួសារមេញម្នាក់ចំនួន28,000រៀល គ្រួសារនิติប្រចាំជនទទួលបាន7900000រៀលនិងសមាជិកគ្រួសារបញ្ថែមនៅក្នុងម្នាក់20000រៀលហើយគ្រួសារនิติជនដ្បတ်វិញទទួលបានប្រមាណ80000រៀលនិងសមាជិកគ្រួសារក្នុងម្នាក់ៗទទួលបាន20000រៀលបន្ថែមទៀតសម្រាប់អ្នកងីរងហានិភ័យពិផលប៉ះពាល់ធ្ងន់ធ្ងរនៃគ្រោះទឹកជំនន់វិញកម្មវិធីនេះអនុវត្តនៅក្នុងរាជធានីខេត្តចំនួន16មានដូចជារាជធានីភ្នំពេញខេត្តកណ្ដាល ខេតបាត់ដំបងនិងខេតព្រៃវែងជាដើមមួយគ្រួសារទទួលបានប្រាក់ឧបត្ថម្ភចំនួន80000រៀលបូកទាំងសមាជិកគ្រួសារក្នុងម្នាក់16000រៀលហើយកុមារជនពិការនិងមនុស្សចាស់ចាប់ពី60ឆ្នាំឡើងទទួលបានប្រាក់ឧបត្ថម្ភម្នាក់16000រៀលបន្ថែមទៀតរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រួសម្បត្តិរាយឲ្យដឹងថាទឹកចំនួននឹងឆ្នាំនេះបង្កផលប៉ះពាល់ដល់ខេតចំនួន23និងប៉ះពាល់ដល់ប្រជាពលរដ្ឋជាង150000គ្រួសារ ដល់ស្មារតី7700000ទឹកចំនួនបានបំផ្លាញស្រូវនិងដំណាំរួមផ្សំអស់ជិត1.5000000ហិកតាប៉ះពាល់ផ្ទះប្រជាពលរដ្ឋជាង70000ខ្នងសាលារៀនជិត400សាលានិងវត្តចំនួន113ហើយបានសំឡាប់ជីវិតមនុស្សចំនួន14នាក់ថែមទៀតតேតងតើនៅកម្មវិធីផ្តល់សាច់ប្រាក់ពិសេសនេះវិញក្រសួងផែនការគឺជាអ្នកកំណត់អត្រាសញ្ញានគ្រួសារដែលត្រូវបានទទួលប្រាក់ឧបត្ថម្ភទាំងនេះលោកហ៊ុនសានបានដាក់បញ្ជាតាមសារលិខិតរបស់លោកថា រដ្ឋបាលថ្នាក់ក្រោមជាតិត្រូវកំណត់អត្តសញ្ញាណនិងសម្រាប់សម្រួលឲ្យប្រជាពលរដ្ឋគោលដៅទទួលបានប្រាក់ឧបត្ថម្ភទាំងនេះទាន់ពេលវេលាហើយនឹងធានាបាននៅយុត្តិធម៌សេចក្តីរតនភាពនិងតម្លាភាពតាក់ទងទៅនឹងរឿងនេះប្រធានសមាគមប្រជាធិបតេយ្យអៃកេរិកនិសិ្តិកិច្ចក្រៅប្រព័ន្ធលោកវុនពៅជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធអនុវត្តកម្មវិធីនេះដោយគ្មានការរើសអើងលោកថាកម្មវិធីផ្ដល់ប្រាក់ឧបត្ថម្ភនេះអាចផ្ដល់ប្រយោជន៍ខ្លះដល់ប្រជាពលរដ្ឋ គបន្តាននេះក៏ជារូបភាពនៃការតវ៉ាទិញទឹកចិត្តប្រជាពលរដ្ឋនៅមុនការបោះឆ្នោតផងដែរវាជាពេលវេលាដែលគណៈបកកម្មាជគាត់យកចិត្តពលរដ្ឋតវ៉ាទិញការបោះឆ្នោតនេះផងដែរចឹងហើយបានគេធ្វើលហូតដល់ខែកក្ដដាហ្នឹងឯងការយល់ឃើញរបស់ខ្ញុំគឺថារដ្ឋគួរតែមានយន្តការឆ្លាស់លាស់មួយតវ៉ាទៅនឹងការឧបត្ថម្ភសាច់ប្រាក់ឬក៏រៀបចំប្រព័ន្ធយន្តការតវ៉ាប្រព័ន្ធកិច្ចគាំពីសង្គមមួយឲ្យមានភាពប្រក្រតីមានន័យថារៀបចំប្រព័ន្ធកិច្ចគាំពីសង្គមជាសកលតែម្ដង ក្រុមអ្នក geoip ពិភពលោកបានចេញផ្សាយរបាយការណ៍ថ្មីមួយកាលពីថ្ងៃទី28ខែកក្កដាប្រជាជនកម្ពុជាជិតគំរោះលានអ្នកបានធ្លាក់ខ្លួនក្រីក្រក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះក្រោយការផ្ទុះរាតត្បាតនៃជំងឺកូវីដ -19 ស្ថាប័នហិរញ្ញវត្ថុអន្តរជាតិមួយនេះបានផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលកម្ពុជាឲ្យដាក់ចេញនូវវិធានការអន្តរាគមន៍នានាដើម្បីគ្រប់គ្រងដល់ការស្ដារសេដ្ឋកិច្ចឡើងវិញមានជាអាទការផ្ទេរសាច់ប្រាក់តាមគោលដៅកំណត់ ការពង្រឹងកិច្ចគាំពារសង្គមព្រមទាំងការវិនិច្ឆ័យលើវិស័យសុខាភិបាលនិងការអប់រំជាដើមតេកតងទៅនឹងគណៈមួយធីឧបត្ថម្ភសាច់ប្រាក់ពិសេសវិញរដ្ឋាភិបាលលោកហ៊ុនសែននឹងចាប់ផ្ដើមអនុវត្តគណៈមួយធីផ្ដាល់ប្រាក់ជំនួយសម្រាប់អ្នកងាយរងហានិភ័យពិផលប៉ះពាល់ធ្ងន់ធ្ងរក្នុងគ្រោះទឹកជំនន់ចាប់ពីខែធ្នូឆ្នាំ2022នេះរហូតដល់ខែកុម្ភៈឆ្នាំ2023ដោយផ្ដាល់ជូននៅក្នុងមួយខែម្ដងចំណាយគណៈមួយធីបើកសាច់ប្រាក់សម្រាប់អ្នកងាយរងគ្រោះ ពីសំពីតអតិភរណាវិញរដ្ឋាភិបាលផ្ដាល់ជូនចំនួន3លើកគឺនៅថ្ងៃទី10ខែធ្នូឆ្នាំ2022ថ្ងៃទី10ខែមេសានិងថ្ងៃទី10ខែកក្កដាឆ្នាំ2023គណៈកម្មការបោះឆ្នោតនិងប្រព្រឹត្តទៅនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023នោះខ្ញុំយ៉ងច័ន្ទដារាវិទ្យុអេស៊ីសេរីរាជការភិរតធានី Washington លោកណានៀងប្រិមម្នាក់ស្ដាប់ជាទីមេត្រីក្រៅពីតាមដានកម្មវិធីផ្សាយរបស់ Visuu สีស្រីតាមបណ្ដាញសង្គម Facebook YouTube និង Telegram លោកណានៀងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមបណ្ដាញសង្គម Instagram ដែលមានអាសយដ្ឋាន instagram.com/rfakmay វិស័យអ៊ីស្រាអែលបន្តខិតខំសັບស្ាយព័រមានពិតជួនដល់លោកណានៀងតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បុរបែបដើម្បីឲ្យលោកណានៀងញាយស្រួលតាមដានការផ្សាយរបស់យើងគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរសាព្ទដៃរបស់លោកណានៀងបាទសូមអរគុណ លូណានៀងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីលូណានៀងកំពុងស្ដាប់កម្មវិធីផ្សាយរបស់ Visu ស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបានមន្ត្រីអង្គការសង្គមស៊ីវិលដែលធ្វើការផ្ណាយប្រព័ន្ធផ្សព្វផ្សាយរិះគន់រដ្ឋាភិបាលលោកខុនសានដែលបន្តបង្កើនចំនួនរដ្ឋលេខាធិការច្រើនលើសលប់នៅក្នុងกระทรวงព័ត៌មានថាគឺជាការខ្ជិះខ្ជាធាបិកាជាតិនិងនៅតែមិនអាចជំរុញឲ្យស្ថានភាពសេរីភាពសារព័ត៌មានបានល្អប្រសើរដល់ដដែល ការริគុនរបស់មន្ត្រីសង្គមសវិលបែបនេះគឺបន្ទាប់ពីរដ្ឋាភិបាលបានតែងតាំងប្រធានក្លឹបអ្នកកសែតកម្ពុជាលោកប៉ែនបូណាជារដ្ឋលេខាធិការនៃក្រសួងបរិមានបានលោកថាថៃរាជការបរិមាននេះរដ្ឋាភិបាលលោកខុនសែនចាប់តាំងពីដាមណាត់ដល់ចុងអាណត្តិទី6នេះកាន់តែបង្កើនចំនួនមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលរបស់លោកដែលមានទូនាទីចាប់ពីអនុរដ្ឋលេខាធិការនិងរដ្ឋលេខាធិការតាមក្រសួងនីមួយៗដល់ច្រើនសន្តិសុខសន្ធព ដល់សង្គមស៊ីវិលមើលឃើញថាគ្មានភាពចាំបាច់នឹងចាយលុយជាតិដែលបរត់ខំបងពន់ខ្ជិះខ្ជិលដើម្បីគ្រាន់តែជាការពង្រឹងអធិបតេយ្យនយោបាយរបស់ខ្លួនប៉ុណ្ណោះការលើកឡើងបែបនេះដោយសារតែរដ្ឋាភិបាលទៅបតតែងតាំងប្រធានក្លឹបអ្នកកសិកម្មកម្ពុជាលោកប៉ានប៊ូណាជារដ្ឋលេខាធិការក្រសួងពលរដ្ឋមានអនុរដ្ឋលេខាធិការនិងរដ្ឋលេខាធិការរាប់សិបអ្នកទៅហើយនយុវវិជ្ជាស្ថានតស៊ូមតិនិងកូននយោបាយលោកឡាំសុជាតិថ្លែងថាការតែងតាំងសមាជិករដ្ឋាភិបាលកាន់តែច្រើន ដូចជាការចំណាយថវិកាជាតិដែលបរដ្ឋខំបងពុនក៏កាន់តែច րան ដែរក៏ប៉ុន្តែលោកបរមថាពួកគេមិនអាចបំពិនការងារដោយវិជាជីវៈដើម្បីបំរើផលប្រយោជន៍របស់ប្រជាពលរដ្ឋបានឡើយលោកបានតតថាករណីលោកប៉ែនបូណាដែលជាប្រធានក្លឹបអ្នកកសាតផងធ្វើការងារនៅក្នុងក្រុមហ៊ុនទរទោះឯកជនផងហើយឥឡូវតែងតាំងជាមន្ត្រីជាន់ខ្ពស់នៅក្នុងក្រសួងពោរមានថែមទៀតអាចធ្វើឲ្យមានដំណោះផលប្រយោជន៍ នឹងឃើញថាការតម្លើងប្រាក់ខែមន្ត្រីរាជការតែងតាំងមន្ត្រីរាជការថ្មីថ្មីច្រើនប៉ុន្តែយើងក៏มันបានយល់ពីសមាមាត្រនៃការដែលមន្ត្រីជលនីវ័តហើយនិងមន្ត្រីតែងតាំងថ្មីហ្នឹងវាសមតុលនឹងការងារដែលត្រូវកាហើយសមតុលនឹងប្រាក់ខែដែលពួកបានពីពលរដ្ឋបងពួនតោហ្នឹងអាច ធ្វើការពេញដៃពេញជើងអត់ពូផាបើឡើងតែប្រាក់ខែឡើងតែចំនួនត្រីហើយការងារអត់ធ្វើទេអាហ្នឹងវាជាសំណើរទัวតែបើមិនជាគាត់ជួយលើបុណ្យដូចគាត់អ្នកជំនាញខាងសាពពរមានយូរឆ្នាំហើយខ្ញុំគាត់តែមានជំនាញជីវៈបើគាត់ជួយលើកកំពស់សេរីភាពសាពពរមានវិជីវៈអ្នកសាពពរមានក៏អោយមានការកត់ប័ត្រគាត់ដឹងច្បាស់ថាស្អីដែលជាវិជីវៈសាពពរមានសេរីភាពសាពពរមានវាជាចំណុចល្អដែរប៉ុន្តែយើងក៏មានការគិតឃើញថាមានកន្លងមក រដ្ឋាភិបាលគឺមានលក្ខណៈគាត់ខ្លួនឯងមានសម្ពីតរដ្ឋបတ်គឺកលការងាររបស់គាត់ដូចជាតោកាន់ដលមកកញ្ញាដូចយុទាសាសអីអោយអ្នកចេះទៅត្របក្រងអ្នកសាព័ត៌មានដែលមិនគមទូលរដ្ឋាភិបាលអាចពិបាកកាលពីថ្ងៃទី3ខែធ្នូព្រះមហាក្សត្រតាមការស្នើសុំរបស់លោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនបានតែងតាំងអតីតនិពន្ធនយោបាយនៃវត្ថុបរាងអន្តរជាតិជាខេមរៈភាសានឹងជាប្រធានក្លឹបអ្នកកាសែតកម្ពុជាលោកប៉ានប៊ូណាជារដ្ឋលេខាធិការក្រសួងពលរដ្ឋបច្ចុប្បន្ននេះ លោកប៉ានបូណាក៏ជានិពន្ធនយោបាយព័ត៌មាននៅក្នុងក្រុមហ៊ុនទรวจទោះ PNN របស់អង្គការលីចុងផាត់ដែលមានគេឈ្មោះអាស្រ័យរឿងទទួលបានដីសម្បត្តិឯកសេដ្ឋកិច្ចពីរដ្ឋថាបិบาลលោកខុនសែនដែលធ្វើឲ្យប្រជាពលរដ្ឋរាប់ពាន់គ្រួសារត្រូវអស់ដីនិងផ្ទះសម្បែងដោយសារការបណ្តឹងចែងដោយបង្ខំវិទ្យុអស៊ីសេរីមិនអាចសូមការឆ្លើយតបពីលោកប៉ានបូណាបានទេដោយលោកប្រាប់ថាមិនទាន់ចង់និយាយអំពីបញ្ហានេះទោះជាយ៉ាងណាលោកប៉ានបង្ខុសសារនៅលើទំព័រ Facebook របស់លោកថា លោកមានបៃតិសមមនុស្ឥតឧបមាដោយបានទទួលការប្រទានព្រះពរនិងពរជ័យដល់មហាប្រសើរពីរអង្គព្រះមហាក្សត្រនិងពីរប្រមុខដឹកនាំរដ្ឋធិបាលព្រមទាំងពាក្យពេចសាតទៅពីក្រមការងារបងប្អូននិងមិត្តភក្តិរបស់លោកនេះមិនមែនជារឿងថ្មីទេដែលអ្នកសាព័ត៌មានគ្រប់ត្រួតរដ្ឋធិបាលទទួលបានការតែងតាំងជាមន្ត្រីជាន់ខ្ពស់ជាបន្តបន្ទាប់នោះថ្មីថ្មីនេះនិពន្ធនយោបាយវັດជួបរាងកញ្ញាអមរចនាក៏ត្រូវបានតែងតាំងជាអនុរដ្ឋលេខាធិការក្រសួងកសិកម្មដែរ ក្រៅពីនេះកន្លងមកអ្នកសារពូតាមៀនមួយចំនួនទៀតដែលមកពីទ្រទុះបាយ័នរបស់កូនស្រីលោកខុនសែនទ្រទុះ CTN របស់លោកអុកញ៉ាកិតមេងនិងកសិតខ្មែរ tham និងទ្រទុះហងមាសរួមទាំងលោកឆៃសុផតជាគ្រូបង្រៀនផ្នែកពលរដ្ឋនិងជាអ្នកនិពន្ធសិភើដែលមានខ្លឹមសារសរសើរអ្នកនយោបាយបកកណ្ដំអាជ្ញាផងក៏ទទួលបានការតែងតាំងទូតនទីក្នុងក្រសួងពលរដ្ឋនិងស្ថាប័នផ្សេងផ្សេងទៀតដែរមនុស្សដែរទទួលបានការតែងតាំងមួយចំនួន ត្រូវបានគេដឹងថាជាមនុស្សស្និទ្ធស្នាលនឹងតែងតាដើរផឹកស៊ីជាមួយរដ្ឋមន្ត្រីក្រសួងពលរដ្ឋលោកខ িউ កញ្ញរិទ្ធនិងដើរជាមួយកូនចៅមន្ត្រីកម្ពុជារបស់គណៈបកកណ្ដាណាចក្រោយទទួលបានតួនាទីគេសង្កេតឃើញថាមនុស្សមួយចំនួនមិនបានបំពេញតួនាទីលឹកស្ទួយសេរីភាពសាពលរដ្ឋឡើយក៏ប៉ុន្តែផ្ទុយទៅវិញពេសកម្មរបស់ពួកគេតែងតែផ្សព្វផ្សាយនៅក្នុងគណិតបន្លាចឬព្យាយាមបដូរនៅរបៀបក្រិតនឹងការបំពេញការងារវិជ្ជាជីវៈរបស់អ្នកសាពលរដ្ឋចំនួនក្រោយ រដ្ឋាភិបាលហាមឃាត់មិនឲ្យផ្សាយអត្ថបទដែលប៉ះពាល់ដល់មុខមាត់រដ្ឋភិបាលជាដើមនាយកការនយុកដ្ឋានអភិវឌ្ឍប្រព័ន្ធផ្សព្វផ្សាយនៃមជ្ឈិមមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិ CCIM អ្នកស្រីឈនសុគន្ធាមានប្រសាទចូលរួមអបអរសាទរជាមួយនឹងក្ដីបារម្ភថាលោកបានបានថាមិនអាចប្រប្រាសសមត្ថភាពនិងសិទ្ធិអំណាចក្នុងការលើកស្ទួយនិងការពីដលអ្នកសាព odim ដែលហ៊ានរេការពលរដ្ឋពិតឬពលរដ្ឋក្តៅក្តៅនៅក្នុងសង្គមជួនដល់សាធារណជននិងរដ្ឋភិបាល យ៉ាងណាក៏ដោយចះអ្នកស្រីនៅតែជំរុញនិងសង្ឃឹមថាលោកប៉ែនបូណាដែលធ្លាប់ជាអ្នកសាព័ត៌មានអังกฤษមួយរូបជួយលើកកំពស់សេរីភាពសារព័ត៌មាននៅកម្ពុជាឡើងវិញ។ ដោយសារកន្លងមកយើងឃើញហើយថានៅពេលដែលអ្នកសាព័ត៌មាននៅពេលដែលគាត់មានបញ្ហាប្រឈមផ្សេងផ្សេងយើងឃើញថាមានខាងសមាគមឬក៏ខាងអង្គការក្រៅរដ្ឋាភិបាលដែលធ្វើការងារនៅក្នុងការលើកកម្ពស់វិស័យសាព័ត៌មានឬក៏ត្រីភាពនៅក្នុងការបច្ចេកវតិនៅក្នុងប្រទេសហ្នឹងជួយវាឲ្យជ្រោមជ្រែងគ្នាបានឆ្រើនជាងខាងក្រសួងព័ត៌មាននេះគឺជាការមើលឃើញរបស់ខ្ញុំទេហើយពេលខ្លះអាចនៅពេលដែលគាត់ចូលទៅកាន់ទួល ពីការដំណែងធំទៅគាត់ឃើញបញ្ហាដែលកើតឡើងនៅក្នុងសង្គមឬក៏បញ្ហាដែលកើតឡើងដល់សាសាពលមាសនឹងគាត់អាចអត់ហ៊ាននិយាយដែរអំពីបញ្ហានឹងតាកតងរឿងនេះវិទ្យុអាស៊ីសេរីมันអាចតាកតងសមការឆ្លើយតបពីអ្នកនាំពាកក្រសួងពលរដ្ឋមាសសុភ័ណ្ឌនិងប្រធានអង្គភាពអ្នកនាំពាករដ្ឋធម្មបាលលោកផៃស៊ីផានបានទេដោយទូរស័ព្ទចូលពលមាសអ្នកទទួលគិតមកទល់ពេលនេះក៏បានមកស៊ីដឹកនាំរដ្ឋធម្មបាលលោកហ៊ុនសែនបានការឡាងរហូតដល់រាប់រយអ្នក មកគឺតួនាទីត្រឹមជារដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការក្នុងក្រសួងនីមួយៗទាំង28ក្រសួងគឺមានពី10រូបទៅ20រូបក៏ប៉ុន្តែសម្រាប់ក្រសួងពោរដែនវិញគឺរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការប្រហែលមិនតិចជាង100អ្នកឡើយព្រោះក្រសួងមួយនេះតែងតាំងមួយលើកមួយលើកទាំងក្រុមទាំងក្រុមតែម្ដងមុនត្រីទាំងអស់នេះសុទ្ធតែទទួលបានប្រាក់ខែចਿੰងពីថវិកាជាតិដែលភិកច្រើនលើសលប់បានពីការបងពុនរបស់រាជខ្មែរនិងខ្ចីបំលបរទេស ថ្មីថ្មីនេះលោកហ៊ុនសែនប្រកាសថាត្រីណាមកមុនចាប់ស៊ីមុនដោយមិនចាំបាច់រងចាំត្រីធំឬត្រីតូចនោះទេដោយលោកសម្ដៅទៅលើអ្នកនយោបាយបកប្រឆាំងឬបុគ្គលណាដែលចោះជុលជាមួយលោកគឺលោកទទួលយកទាំងអស់ហើយផ្ដល់ទូននីតិជាកដោដើម្បីបដូរគ umn ិតពីការរិះគន់មកជាការលើកសរសើរការដឹកនាំរបស់លោកវិញធ្វើតបតតែលោកហ៊ុនសែនបញ្ជោអ្នកថ្មីជា ಮಂತ್ರಿ ជំនួយគពស់របស់លោកកដីក៏ប៉ុន្តែគេកំរော့ឃើញលោកហ៊ុនសែនដក ಮಂತ್ರಿ ចាស់ចាស់ នឹងមន្ត្រីដែលអសកម្មឬមន្ត្រីក្របលពើរបស់លោកចៅណាស់អ្នកខ្លំមើលយល់ថាការបង្កើនចំនួនមន្ត្រីជនខ្ពស់រដ្ឋាភិបាលលោកខុនសែនដល់ច្រើនស្អេចស្កះបែបនេះគ្រាន់តែជាការខ្ជិះខ្ជែងថាវិការជាតិបង្កើនអតិភរណាទូតនយោបាយក្នុងស្ថាប័នរដ្ឋហើយគ្មានការតុលល់ខុសត្រូវក្នុងទូតនយោបាយច្បាស់លាស់ដែលពាក្យខ្មែរពោលថាមនុស្សច្រើនអនសោមខ្លោចមនុស្សដូចខ្មោចអនសោមឆៅតែប៉ុណ្ណោះខ្ញុំថាថៃពីទីក្រុងមែលប៊ន លូនណានៀងប្រិមម្នាក់ស្ដាប់ជាទីមេត្រីក្រៅពីតាមដានកម្មវិធីផ្សាយរបស់ Visu Israel តាមបណ្ដាញសង្គម Facebook YouTube និង Telegram លូនណានៀងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមបណ្ដាញសង្គម Instagram ដែលមានអាសយដ្ឋាន instagram.com/rfa ខ្មែរ Visu Israel បន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតជូនដល់លូនណានៀង តាមរយៈបណ្ដាញសង្គមផ្សេងផ្សេងនឹងសម្បូរបែបតําបីលោកណានៀងញាយស្រួលតាមដានការផ្សាយរបស់យើងគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរគមនាគមន៍ដៃរបស់លោកណានៀងបាទសូមអរគុណបាទលោកណានៀងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីរឿងរ៉ាវតកតងនឹងវិស័យអប់រំវិញម្ដង បាទជនភៀសខ្លួនខ្មែរមួយគ្រួសារអបរំកូនរហូតទៅទទួលបានពានរវ័នធ្នាក់សិពុខែនៅប្រទេសថៃមន្ត្រីសង្គមសិវលកោតសរសើរនឹងអបអរសាទរចំពោះការតស៊ូអបរំកូនរហូតដល់ទទួលបានពានរវ័នជាសិពុខែនៅប្រទេសគេដែលជាមោទនភាពមួយសម្រាប់កូមាខ្មែរស្រ្តីថ្មីថ្មៃនិងជាជនភៀសខ្លួននយោបាយម្នាក់មកពីខាត់បៃឡិនមករស់នៅប្រទេសថៃដោយខុសច្បាប់អររយៈពេលជាម5ឆ្នាំមកហើយ ចត្រៃរុណូមានកូន2នាក់នៅក្នុងបន្ទប់គ្រួសារនឹងបានឆ្លងកាត់ទុកលំបាកជាច្រើននៅក្នុងជីវិតប្រចាំថ្ងៃក្នុងពេលរស់នៅជាជនភៀសខ្លួននៅក្រៅប្រទេសលោកស្រីលើកឡើងថាលោកស្រីនៅគ្រួសារបានភៀសខ្លួនយ៉ាងដូចនេះគឺដោយសារតកាធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរគណៈបកកណ្ដាអំណាចមកលើលោកស្រីដែលជាសកម្មជនគណៈបកសង្គ្រោះជាតិឲ្យចោះចោលជាមួយគណៈបកប្រជាជនកម្ពុជា លោកស្រីយ៉ាងថាដោយសារលោកស្រីមើលឃើញពីទុកលំបាកនឹងការកេតសង្កត់ប្រជាពលរដ្ឋខ្មែរគ្រប់រូបភាពតើលោកស្រីមិនព្រមចូលជួយគណៈបកប្រជាជនកម្ពុជានឹងសង្កត់ជាតិភៀកខ្លួនទាំងក្រសាម្រស់នៅនៅក្នុងប្រទេសថៃដើម្បីគេចចាញ់ពីការយាយីពីសំណាក់អាជ្ញាធរខេត្តនិងរដ្ឋាភិបាលលោកខុនសានជនភៀកខ្លួនខ្មែរដែលមានស្រុកកំណើតនៅក្រុងប៉ៃលិនខេត្តប៉ៃលិនលោកស្រីសុសេមប្រាវិឈូស៊ីស្រីអតីតនៅថ្ងៃទី4ខែធ្នូថា លោកស្រីរស់នៅនៅក្នុងបន្ទប់ជួលទំហំ4ម៉ែត្រគុណនឹង6ម៉ែត្រក្នុងតម្លៃជួល75,000បាតស្មើនឹង600,000រៀលនៅក្នុងមួយខែហើយខាងអង្គការដែលជាដៃគូរបស់អង្គការសហជីវជីវិតទទួលបន្ទុកជួលផ្ទះខ្លួនហើយកាត់ថា UNHCR ប្រចាំប្រទេសថៃបានជួយផ្គត់ផ្គង់ប្រាក់មួយចំនួននៅថ្លៃឈ្នួលផ្ទះព្រោះលោកស្រីជាជនភៀសខ្លួនមិនអាចធ្វើការងារនៅក្នុងប្រទេសថៃបានឡើយលោកស្រីបានត្អូញថាលោកស្រីបារម្ភពីអនាគតកូនៗ ខ្លាចគ្មានចំណេះដឹងនៅប្រទេសថៃទៅលោកស្រីស្នាទៅអង្គការសាភជីវិតទទួលបន្ទុកជនភៀសខ្លួនឲ្យជួយដល់កូនកូនរបស់លោកស្រីឲ្យបានចូលរៀននៅក្នុងប្រទេសថៃលោកស្រីបន្តថានថាអង្គការសាភជីវិតបានបញ្ជូនកូនកូនរបស់លោកស្រីទាំងពីរអ្នកបងប្អូនឲ្យទៅរៀននៅសាលាមួយកន្លែងនៅជួបក្រុងបាងកក លោកស្រីលើកឡើងថាដោយសារតែកូនលោកស្រីរៀនបូកាយទើបសព្វថ្ងៃនេះកូនលោកស្រីត្រូវបានអ្នកគ្រូឲ្យធ្វើជាប្រធានថ្នាក់និងត្រូវបាននាយកសាឡាឲ្យធ្វើជាប្រធានរូមរបស់សាឡាដែលត្រូវមើលការខុសត្រូវលើសិស្សដូចគ្នានៅក្នុងសាឡារៀនដែលមានសិស្សជាង300នាក់លោកស្រីស៊ូសេមប្រាប់ថាលោកស្រីពិតជាមានមោទនភាពចំពោះកូនៗទាំងពីរនាក់នេះជាខ្លាំងដែលកូនប្រកបដោយចំណង់ធោះនិងខំតស៊ូរៀនសូត្រខ្លាំងជាសិស្សបូកាយ ដោយសារមានការគាំទ្រពីអង្គការគាត់បាននៅបញ្ជូនកូនញោមឲ្យទៅរៀននៅសាលាហើយចាស់សាលារដ្ឋការទិញសំលោះពួកគាត់គឺមើលឃើញថាពួកគាត់យើងបានល្អណាកូនស្រីកូនប្រុសញោមគឺថាគាត់កំភីយាមគឺគាត់រៀនបានល្អចាស់ជាប់លំដាប់លេខ1ក្នុងសាលាគាត់ឯម្ដងចាស់បើនិយាយពីបញ្ហាទុកលំបាកគឺពួកខ្ញុំលំបាកទោះតែព័ត៌មានខ្ញុំអាចទៅជម្រាបថាខ្ញុំលំបាកបានដោយសារជាមួយយើងជាអ្នកនយោបាយចាស់ហើយបាទខ្ញុំចេះត្រាំដល់ថ្ងៃនេះគឺខ្ញុំអត់ចង់និយាយពីបញ្ហាលំបាកឲ្យអ្នកខាងក្រៅឮគឺខ្ញុំ បាទព្រោះអំតែព័ត៌មានដែលជាបញ្ហាប្រឈមពួកខ្ញុំតថ្ងៃដែលជាជនភៀសខ្លួន៣អ្នកម្ដាយខ្លួនគឺខ្ញុំប្រាប់ណាក្នុងការរស់នៅតថ្ងៃទីខ្ញុំមានការខ្វះខាតឡានណាលោកស្រីស៊ូសេមមានកូន២អ្នកស្រីម្នាក់និងប្រុសម្នាក់ដែលកូនស្រីច្បងឈ្មោះណានសុកនាងអាយុ១៧ឆ្នាំនិងកូនប្រុសប្អូនឈ្មោះណានសានិតអាយុ១៤ឆ្នាំពួកគេបានភៀសខ្លួនតម្ដាយតាំងពីឆ្នាំ២០១៧និងបានចូលរៀននៅដើមឆ្នាំ២០១៨ កូនស្រីច្បងរបស់លោកស្រីស៊ូសេមគឺយុវតីណានសុកនាងឆ្លងថាការសិក្សារៀនសូត្រនៅប្រទេសថៃកន្លងមកលំបាននៅក្នុងការធ្វើដំណើរទៅសាលារៀនត្រូវចំណាយប្រាក់ច្រើននិងមានការរើអាងពីសេះជុនជាតិថៃមួយចំនួននៅពេលចូលរៀនដំបូងយុវតីរូបនេះថាក្រោយពេលនឹងរៀនបូកាយគ្មានសល់ដីណាហ៊ានរើអាងនាងទៀតនោះទេហើយលោកគ្រូអ្នកគ្រូក៏ស្រឡាញ់ចូលចិត្តនាងនោះដែរយុវតីណានសុកនាងបន្តថា ការពីងនៅប្រទេសកម្ពុជានាងរៀនថ្នាក់ទី7ហើយសប្ដាហ៍ក្រោយរៀនថ្នាក់ទី6នៅប្រទេសថៃចំណែកប្អូនប្រុសណាន់សានិតរៀនថ្នាក់ទី5នៅប្រទេសកម៉ាហើយសប្ដាហ៍ក្រោយរៀនថ្នាក់ទី4នៅប្រទេសថៃយុវតីណាន់សុងនាងបន្តថែមថាកញ្ញាបានជួបជាសិបកែតំណាងសាឡាទៅចូលរួមប្រគំប្រជាញជាមួយសាឡាដតៃទៀតប្រមាណ30សាឡានៅតតួលបានជ័យលាភីលេខ1ក្នុងខេត្តนนทบุรี កាលពីថ្ងៃទី3ខែធ្នូយុវតីនានសងនាងបញ្ជាក់ថាក្នុងពេលប្រកួតប្រជែងនាងត្រូវឆ្លើយសំណួរសរុបចំនួន80ដើម្បីឈ្នះការប្រកួតប្រជែងនេះ។លោកស្រីលំបានគឺវាលំបានស្រាប់តែមកខ្ញុំគាត់តែងតែប្រាប់ពួកយើងថាអត់ឲ្យនិយាយពីថាពិបាកអីគឺឲ្យគិតថាវិញនៅบ้านយើងពិបាកប៉ុណ្ណឹងអាចមានតែពិបាកជាងយើងទៀត។ ព្រោះក៏អីមកគ្រូលនៅលីកេដូចជាគេអត់រឹងអាយចឹងគេទាំងខាងយើងចឹងណាមួយយើងព្រិនបកកាយអីហោះអ៊ីចឹងទៅគេអត់រឹងអាយយីតែគេខាងយើងគឺលើវាដូចថានៅពេលនេះគឺខ្ញុំនិងបងប្អូនដូចជាអត់មានអីជួយមកបានត្រូវពីហំសិនចិត្តហ៊ានសោតឲ្យវាបានល្អកម្លាំងនេះជួយអីក៏អត់បានដែរក៏កម្លាំងនេះយើងមានអារម្មណ៍ថាបានជួយគាត់កម្លាំងនេះហ៎បងរូបថតនានាដែលបង្ហោះដោយក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បង្រៀនតែឃើញថានៅថ្ងៃទទួលរង្វាន់ចៃលីភីជាសពកែយុវតីណានសកនាងបានចូលកាន់ពានរង្វាន់សពកែនៅក្នុងសម្លៀកបំពាក់ជាសើពាក់អាវពណ៌សសម្ពុតពណ៌ទឹកបិចដែលមានការជួបរួមអបអសាទរពីសំណាក់មិត្តភក្តិរួមសាលានិងលោកគ្រូអ្នកគ្រូព្រមទាំងមានការចែករំលែកសារអបអសាទរនឹងលើកទឹកចិត្តពីសំណាក់សាច់ញាតិមិត្តភក្តិនៅក្នុងប្រទេសថៃនិងនៅកម្ពុជាផង លោកស្រីស៊ូសេមនឹងកូនកូននឹងស្រណោះឪពុកម្តាយតាយាយនិងបងប្អូននៅស្រុកកំណើតខេត្តបៃលិនជាប្រចាំក៏ប៉ុន្តែលោកស្រីមិនអាចធ្វើទទួលមកកម្ពុជាបានវិញឡើយព្រោះលោកស្រីត្រូវបានសាលាដំបូងខេត្តបៃលិនកាត់ទោសនិងប្រកាសឲ្យសមាគមចាប់ខ្លួនពីបន្ទប់រួមកំណត់ក្បត់ពីពណ៌នឹងផែនការប្រកាសវល់ទទួលមកកម្ពុជាវិញរបស់ប្រធានស្ដីទីគណៈប៉ាអង់គ្លេសជាតិលោកសំរាសីកាលពីឆ្នាំ2019កន្លងទៅ លោកស្រីចាត់ទុកថាការចេញសារក្រមរបស់តុលាការគឺជារឿងអយុត្តិធម៌និងមិនអាចទទួលយកបាននោះឡើយតែតោងរឿងនេះអ្នកណោមពាក្យกระทรวงអប់រំយុវជននិងកីឡាលោករស់សុវិចារប្រាវិជ្ជាស៊ីស្រីថាលោកចូលរួមអបអ៉សាទោជាមួយសិស្សពូកាទាំងអស់ដែលមានឱកាសបង្ហាញសមត្ថភាពនៅក្នុងឆាកជាតិនិងអន្តរជាតិទៅលើមុខវិជ្ជាផ្សេងផ្សេង លំនៅតោថាกระทรวงអប់រំតែងតែយកចិត្តទុកដាក់លើកម្ពុជានិងលើកទឹកចិត្តដល់សិស្សានុសិស្សគ្រប់កម្រិតសិក្សាกระทรวงយុវជនកីឡាលើកទឹកចិត្តជាទូទៅជុំទៅដល់សិស្សពូកែដែលអស់ដែលមានឱកាសបខំខ្លួនក៏ដូចជាសមត្ថភាពលើក្នុងឆាកជាតិតាមក្នុងអន្តរជាតិទៅតាមឱកាសដែលអាចទៅយកបានដោយមិនមានការកាត់ជាដូចឡែកនោះទេ ក្នុងវេលានេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់6ប្រចាំខេត្តបាត់ដំបងនិងខេត្តបៃលិនលោកយិនមេងលីមានប្រសាទាជាស្រ្តីមេម៉ាយម្នាក់ដែលបានរត់គេចចេញពីការធ្វើទុកបងម្នាញ់នួមគ្រួសារទៅរស់នៅស្រុកគេហើយតស៊ូលំដាលម្មិនអបรมកូនរហូតដល់កូនជាប់ចំណាត់ថ្នាក់លេខ1គឺជាស្នាដៃប្រសើរនិងជាឧត្តមភាពមួយសម្រាប់កូនខ្មែរនៅក្នុងតំបន់អាស៊ាន លោកបានតថាការអប់រំទុំមានព្រានប្រដៅកូនឲ្យខ្លាចជាបុគ្គលល្អមានស្នាដៃមុខមាត់ល្អលេចធ្លោក្នុងសង្គមគឺជារឿងឡំប้าលោកបានថែមថាបញ្ហានយោបាយគួរតែណែនាំនយោបាយអង្គជរចាគ្នាដោះស្រាយប្រសើរជាងប្រើប្រាស់ប្រព័ន្ធទីលាការដែលធ្វើឲ្យមកតេជានក្នុងអន្តរជាតិរិះគន់កម្ពុជា ទាំងមតិជាតិមតិអន្តរជាតិក៏ដូចជាសង្គមស៊ីវិលដែរយើងតែងតែតតូសូមឲ្យរដ្ឋាភិបាលនិងគណៈប politiche ទាំងអស់ហ្នឹងអង្គយធ្វើការចរចាគ្នាស្វែងរកដំណោះស្រាយពិសេសជាងការប្រើប្រាស់ប្រព័ន្ធតលាការដើម្បីធ្វើការដោះស្រាយការប្រើប្រាស់ប្រព័ន្ធតលាការធ្វើការដោះស្រាយហើយធ្វើឲ្យមតិអន្តរជាតិច្បាស់ស្មានធ្វើការឫគុណដល់តិយើងក៏ដូចរដ្ឋាភិបាលយើងដែរ លោកស្រីស៊ូសេមបានចូលប្រឡងនៅក្នុងឆាននយោបាយការបិដាមឆ្នាំ2015និងបានឈរឈ្មោះជាបេក្ខជននៅក្នុងសង្កាត់បៃលិនខេត្តបៃលិនលោកស្រីបានជាប់ជាក្រុមប្រឹក្សាសង្កាត់បៃលិននិងបានធ្វើការបម្រើប្រជាពលរដ្ឋនៅក្នុងសង្កាត់នេះអស់រយៈពេល3ខែ20ថ្ងៃមុនពេលទឡការកំពូលសម្ដែងរំលែកគណបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017លោកស្រីស៊ូសេមនៅគូនគូន បដញ្ញាតស៊ូរស់នៅនិងរៀនសូត្រនៅក្នុងប្រទេសថៃនិងប្រកាន់ចម្ហុំមិនចោះចូលជាមួយគណៈបពាជាជនកម្ពុជាបើទោះជាត្រូវរស់នៅដោយលំបាកវេទនាយ៉ាងណាក៏ដោយក៏លោកស្រីមិនក្បត់មនសិការនិងម្ចាស់ឆ្នោតដែលកំណងមកបានខំបោះឆ្នោតជូនលោកស្រីដើម្បីចង់បានការផ្លាស់ប្ដូរសង្គមមួយដែលពុះពេញត odial អង្គរអយុធធរនឹងការរំលោភសិទ្ធិមនុស្ស